យន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែររបស់រុស្ស៊ីយុកសម្បុកកង់ឡានជារនាងកាពីត្រូនរបស់អ៊ុយក្រែន រូបភាពទទួលបានពីកាយរណបកັບពីពេថ្មីថ្មីនេះបានបង្ហាញពីភាពគួរភ្ញាក់ផ្អើលមួយដោយយន្តហោះទម្លាក់គ្រាប់បែក Nucleare របស់រុស្ស៊ីប្រភេទ TU-95 ចំនួន2គ្រឿងត្រូវបានកងទ័ពរុស្ស៊ីយកសម្បកកង់ជាច្រើនដើម្បីជាជួពីលើយន្តហោះដែលគេជឿជាក់ថាគឺដើម្បីការពៀពីការវាប្រហារណាមួយដោយយន្តហោះ Triton របស់អ៊ុយក្រែន Maxar Technology ដែលជាអ្នកបង្ហាញរូបភាពនេះដំបូងគេហើយអ្វីដែលគេអាចមើលឃើញនោះគឺថាសម្បក กองភี้ยច្រានត្រូវបានរៀបចំដាក់ពីលើផ្នែកនៃស្លាបរបស់យន្តហោះនិងត្រង់ចំណុចស៊ីតែនស្តុកសាំងនៃយន្តហោះប្រភពដដែបានឲ្យដឹងដែរថាយន្តហោះខ្នាតយន្តហោះយូ95ទាំងពីរគ្រឿងនោះត្រូវបានដាក់ចតចោតនៅមូលដ្ឋានតបប្រកាសអេងហ្គលស្ថិតនៅចំណាយប្រមាណជាង400ម៉ាយពីตำบลប្រយុទ្ធជុំមុខជាមួយនឹងប្រទេសអ៊ុយក្រែនអ្នកជំនាញជាច្រានបានធ្វើការអះអាងថាសម្បកកង់ទាំងនោះគឺប្រើប្រាស់ដើម្បីជារនាំងការពីយន្តហោះពីការវិប្រហារណាមួយពីយន្តហោះត្រូនរបស់អ៊ុយក្រែន បានព្រមទាំងកាត់បន្ថយនៅកម្រិតនៃការ imerk ឃើញពេលយុបផងដែរមន្ត្រីរបស់អង្គការ NATO ម្នាក់បានថ្លែងប្រាប់ក្រុមសារព័ត៌មានរបស់ទូរទស្សន៍ CNN ថាពួកយើងជឿជាក់ថាអ្វីដែលកងតោបរុស្ស៊ីព្យាយាមធ្វើនោះគឺដើម្បីការពៀលយន្តហោះទាំងនោះពីការវិប្រហាររបស់ទ្រូនអ៊ុយក្រែនប៉ុន្តែយើងមកច្បាស់ទេថាវានឹងមានប្រសិទ្ធភាពបែបណា គួរដឹងដែរថាមួយរយៈពេលចុងក្រោយនេះអ៊ុយក្រែនបានបាក់ការវិប្រហារបោកត្រង់ទីធំទាំងក្នុងតំបន់ព្រំដែននិងការវិប្រហារដោយប្របប្រាសត្រូនចូលជ្រៅដល់ប្រទេសរុស្ស៊ីហើយមួយចំនួនទៀតទៅដល់ទីក្រុងមូស្គូផងដែរជាក់ស្ដែងកិត្តិត្រឹមសប្តាហ៍កន្លងទៅនេះបំណងអ៊ុយក្រែនបានបាក់ការវិប្រហារតាមរយៈត្រូនជាច្រើនសម្ដៅលើទីតាំងចំនួន6របស់រុស្ស៊ីជាពិសេសគឺទីក្រុងមូស្គូតែម្ដង